សួស្តីបងប្អូនទាំងអស់គ្នានៅថ្ងៃនេះពួកយើងនាំគ្នាទៅស្វែងយល់អំពីស្នេហាចម្ពាក់ចម្ពិនមួយដែលនារីម្នាក់មានដៃគូស្នេហាជាសម្ងាត់ប៉ុន្តែក្រោយមកនាងស្ដាប់តាមម្ដាយឪពុកទៅរៀបការជាមួយគូសកលដែលខាងចាស់ទុំបានរៀបចំឲ្យបើទោះបីជានាងអត់បានស្រឡាញ់គេយ៉ាងណាក៏ដោយនាងរៀបការជាមួយមនុស្សម្នាក់ដែលនាងគ្មានចិត្តសូម្បីតែបន្តិចហើយចុងក្រោយរឿងដែលនឹកស្មានមិនដល់ក៏មានសោកនាដកម្មកើតឡើងប៉ុន្តែនៅពេលដែលការពិតលាតត្រដាងចេញមកម្នាក់ប្រុសដែលជាស្នេហាលួចលាក់បែរជាមិនមែនមានភេទជាប្រុសទៅវិញបងប្អូនស្ដាប់ប៉ុណ្ណេះប្រកាសជាមានចម្ងល់ជាច្រើនរឿងក្តីនេះវាអាម៉េចទៅវិញកុំឲ្យវិញឆ្ងាយយូរពួកយើងនាំគ្នាទៅស្វែងយល់លម្អិតជាមួយគ្នានៅក្នុងវីដេអូនេះហេតុការណ៍មួយនេះកើតឡើងនៅក្នុងទីក្រុងជីនជាងខេត្តឆាងស៊ូប្រទេសចិននៅតាមម្ដោយទន្លេយ៉ាងស៊ីប្រជាជនរស់នៅយ៉ាងមានភាពសុខសាន្តតាមម្ដោយទន្លេស្ដាប់សំឡេងទឹកហូរតែមកដល់ថ្ងៃមួយមានរឿងតក់ស្លុតបានកើតឡើងនៅថ្ងៃទី27ខែមីនាឆ្នាំ2010មានឃាតកម្មដ៏រន្ធត់បានកើតឡើងដោយនៅថ្ងៃនោះពេលម៉ោង6ព្រឹកមានអនាម័យម្នាក់អំឡុងពេលគាត់បានដើរកាត់អគារលេខ12ធ្វើឲ្យគាត់តក់ស្លុតជាខ្លាំងនិងស្រែកមកយ៉ាងលឺបន្ទាប់ពីគាត់បានឃើញទិដ្ឋភាពរាងកាយមនុស្សម្នាក់ដេកកាប់មុខជាបុរសវ័យក្មេងម្នាក់ដែលមានតែសម្បកកាយគ្មានជីវិតទៀតនោះទេហើយរាងកាយរបស់គេប្រឡាក់ជោគជាំទៅដោយឈាមពេលភ្លាមនោះអនាម័យបានទៅប្តឹងប៉ូលីសពេលដែលប៉ូលីសមកដល់គឺមានអ្នកជិតខាងជាច្រើនសុទ្ធតែជាមនុស្សវ័យចំណាស់ដែលគាត់ដើរហាត់ប្រាណពេលព្រឹកព្រលឹមគាត់មកឈរមើលរោមទិដ្ឋភាពមួយហ្នឹងហើយពិភាក្សាគ្នាទាំងភាពភ័យសន្ស្លាវរួចហើយប៉ូលីសបានយកខ្សែមកព័ទ្ធជុំវិញបរិវេណកន្លែងកើតហេតុដើម្បីធ្វើការស៊ើបអង្កេតបរិសុទ្ធជាជនរងគ្រោះមានអាយុខ្ទង់20ឆ្នាំស្ដើងហើយពេលដែលបានរកឃើញសភាពរបស់គេគឺដេកផ្កាប់មុខហើយមានឈាមហូរចេញពីបរិវេណម្ដុំក្បាលនៃជនរងគ្រោះបើនិយាយពីទំហំនៃស្នាមដានឈាមហ្នឹងគឺខ្ទង់ប្រហែលជា50សង់ទីម៉ែត្រគឺមានឈាមបន្តជ្រាបចេញពីមុខរបួសហ្នឹងផ្នែកខាងក្រោយនៃលំលាក្បាលមានការខូចខាតយ៉ាងដំណំការកសោវិច័យបានសន្និដ្ឋានពេលវេលានៃការបាត់បង់ជីវិតរបស់ជនរងគ្រោះទំនងជានៅខ្ទង់ម៉ោង3ពាក់កណ្ដាលយប់មូលហេតុដែលធ្វើឲ្យបាត់បង់ជីវិតគឺដោយសារតែអាវុធមុតស្រួចដែលវាយសំពងធ្វើឲ្យខូចខាតជាខ្លាំងទៅលើលលាក្បាលនិងធ្វើឲ្យខូចមកកាន់ទម្រង់មុខរបស់គេថែមទៀតដោយឆ្អឹងលលាក្បាលហ្នឹងគឺប្រេះសឹងតែខូចខាតទាំងស្រុងតែម្ដងមុខរបួសនៅបរិវេណក្បាលខាងក្រោយនៃជនរងគ្រោះនេះហើយគឺជាមុខរបួសធ្ងន់ធ្ងរខ្លាំងជាងគេហើយវាជាចំណេះដឹងទូទៅដែលមនុស្សគ្រប់គ្នាសុទ្ធតែដឹងតែនេះមិនមែនជាចំណេះដឹងល្អណាដែលកន្លែងក្បាលបរិវេណខាងក្រោយនឹងហើយគឺជាកន្លែងសំខាន់ដែលងាយនឹងធ្វើឲ្យបាត់បង់ស្មារតីឬក៏បាត់បង់ជីវិតហើយនៅពេលដែលប៉ូលីសពិនិត្យមើលក្នុងកាបូបលុយជនរងគ្រោះគឺមានលុយចំនួន3800លុយចិននិងកាតធនាគារនៅក្នុងកាបូបដដែលមិនបានគេលួចយកទៅទេដូចនេះវាចម្លែកថងថានេះគឺជាការវាយប្រហារយ៉ាងធ្ងន់ធ្ងរប៉ុន្តែមិនមែនជាករណីប្លន់នោះទេនេះវាច្បាស់ណាស់ថានេះមិនមែនជាករណីប្លន់សម្រាប់នោះឡើយដូចនេះថាតើអ្នកណាជាឃាតករតើមានកត្តាជំរុញអ្វីនៅពីក្រោយករណីឃាតកម្មទៅលើបុរសវ័យក្មេងម្នាក់នេះយ៉ាងសាហាវប្រៃផ្សាយបែបនេះតើវាអាចកើតឡើងមកពីការគុំគួនដែរទេខាងប៉ូលីសបានចាប់ផ្ដើមធ្វើការស៊ើបអង្កេតប្រមាណប្រមូលផុសតាងនិងសាកសួរសាក្សីដែលជាអ្នករស់នៅម្ដុំនោះជាពិសេសចាប់ផ្ដើមសួរពីអនាម័យដែលជាអ្នករកឃើញសាកសពដំបូងគេបង្អស់បន្ទាប់មកប៉ូលីសអាចកំណត់អត្តសញ្ញាណជនរងគ្រោះមានឈ្មោះថាជូផេងអាយុ24ឆ្នាំគឺជាអ្នកស្នាក់នៅក្នុងអគារនៃអាផាតមិនដែលមានករណីឃាតកម្មនោះបានកើតឡើងហើយអ្វីដែលគួរឲ្យអាណិតជនរងគ្រោះជាខ្លាំងគឺគេទើបតែរៀបការបាន5ខែមុនហើយគេទើបតែរើចូលមករស់នៅក្នុងអគារនៃអាផាតមិនហ្នឹងកាលពី6ខែមុនប៉ុណ្ណោះចូលដល់អាយុ24ឆ្នាំផេងគួរតែរស់នៅយ៉ាងមានសុភមង្គលជាគូស្នេហ៍ថ្មីថ្មោងកំពុងតែរស់នៅជាមួយភាពអែមល្ហែមជាមួយអាពាហ៍ពិពាហ៍ថ្មីថ្មោងរបស់គាត់ក៏ប៉ុន្តែអាពាហ៍ពិពាហ៍ថ្មីថ្មោងសបំប្រងរបស់ផេងត្រូវបានបំផ្លិចបំផ្លាញដោយសារតែឃាតកម្មយ៉ាងសាហាវប្រៃផ្សាយកាត់ឡើងទៅលើគេភ្លាមនៅពេលដែលដំណឹងបាត់បង់ជីវិតរបស់ផេងបានលើទៅដល់ម្ដាយឪពុករបស់គេម្ដាយរបស់ផេងគឺបានស្លាប់បាត់បង់ស្មារតីចំណែកឯឪពុករបស់គេបានលើដំណឹងនេះហើយគាត់នៅគាំងស្ងៀមត្រឹងនិយាយអ្វីមិនចេញដោយកូនប្រុសរបស់គាត់ជាមនុស្សសុភាពរាបសារចិត្តល្អមិនដែលជួបគ្នាជាមួយអ្នកណានោះឡើយពួកគាត់ជាម្ដាយឪពុកមិនយល់តន្តសោះហេតុអ្វីកូនប្រុសរបស់គាត់ជាគោលដៅជនរងគ្រោះស្លាប់យ៉ាងសាហាវប្រៃផ្សាយបែបនេះទៅវិញចំណែកឯប្រពន្ធរបស់ជូផេងមានឈ្មោះថាលីវប៉ូលៀននាងទៅតែរៀបការជាមួយផេងបាន5ខែប៉ុណ្ណោះ
បន្ទាប់ពីប៉ូលៀនបានដឹងដំណឹងប្តីរបស់នាងបានស្លាប់ចោលនាងធ្វើឲ្យប៉ូលៀនមានអារម្មណ៍មិននឹងណហើយប៉ូលីសបានធ្វើការសាកសួរប៉ូលៀនអំពីអ្វីដែលបានកើតឡើងនៅយប់ឃាតកម្មនោះប៉ូលៀននាងបាននិយាយរំលឹកឡើងមកវិញថានៅយប់នោះនាងជឿពោះជាខ្លាំងហើយនាងបានសុំឲ្យប្តីរបស់នាងចេញពីផ្ទះទៅជួយទិញថ្នាំឲ្យនាងផងតែពេលនោះប្តីរបស់នាងមិនព្រមទៅទេរួចហើយពួកគេបានជួបគ្នាមិនតិចដែរបន្ទាប់មកប៉ូលៀននាងបានចាក់ចេញពីផ្ទះទៅពេទ្យតែម្នាក់ឯងលុះផឹកឡើងនាងត្រឡប់មកផ្ទះវិញទើបតែបានដឹងឮពីឃាតកម្មទៅលើប្តីរបស់នាងដោយសារតែនាងថានាងបានចាក់ចេញពីផ្ទះរួចចឹងហើយនាងអត់បានដឹងពីហេតុការណ៍ដែលបានកើតឡើងនៅយប់នោះបើតាមអ្វីដែលប៉ូលីសសង្កេតមើលសភាពរបស់ប៉ូលៀនមុនពេលសួរចម្លើយជាមួយប៉ូលីសនាងមើលទៅហាក់ដូចជាភ័យសន់ស្លោបន្ទាប់ពីបានដឹងថាប្តីរបស់នាងស្លាប់ហើយក៏ប៉ុន្តែនៅពេលដែលប៉ូលីសនាំនាងចូលមកក្នុងបន្ទប់ដើម្បីសាកសួរសភាពរបស់នាងបែរជានិយាយធម្មតាផ្ដល់ចម្លើយឲ្យប៉ូលីសធម្មតាវាផ្ទុយពីសភាពរបស់នាងប្រហែលនាទីមុនហើយអ្វីដែលនាងនិយាយប្រាប់ប៉ូលីសក៏គួរឲ្យសង្ស័យដែរប៉ូលីសសង្ស័យត្រង់ចំណុចមួយដែលមិនទំនងដោយផេងបានរៀបការជាមួយប៉ូលៀនទៅតែ5ខែរួចចឹងហើយវាមិនសមហេតុផលទេគាត់ត្រូវតែស្រឡាញ់ប្រពន្ធគាត់ខ្លាំងគាត់មិនគួរណាដាច់ចិត្តឲ្យប្រពន្ធគាត់ទៅពេទ្យពាក់កណ្ដាលយកតែម្នាក់ឯងនោះឡើយនឹងហេតុអ្វីបានជានៅជាប់ខ្លួនផេងយកកាត់ហេតុនោះយ៉ាងច្រើនរហូតដល់3800តើយប់នោះផេងបានចេញពីផ្ទះនិងទៅតាមរកប្រពន្ធរបស់គាត់ដោយឡែកនៅពេលដែលប៉ូលីសសាកសួររកទិន្នន័យដែលប៉ូលៀនទៅព្យាបាលនៅមន្ទីរពេទ្យបែរជាប៉ូលៀនមិនអាចផ្ដល់ឯកសារព្យាបាលនឹងឲ្យប៉ូលីសបាននោះទេនឹងបើតាមសម្ដីអ្នកជិតខាងបាននិយាយមកវារៀងចម្លែកដែរដោយពួកគេថានៅយកកាត់ហេតុឃាតកម្មនោះគឺបានឮសំឡេងចម្លែកពួកគេថាបានឮសំឡេងនោះមិនមែនជាសំឡេងបែបជ្រួគ្នាបែបវាយគ្នាអីនោះទេតែជាសំឡេងមួយយ៉ាងដែលស្ដាប់ទៅគួរឲ្យខ្លាចពិបាកនឹងបរិយាយអ្នកជិតខាងដែលបានប្រាប់ប៉ូលីសនោះគឺមានឈ្មោះថាលោកវាងគាត់រស់នៅក្នុងអាផាតមិនលេខ302គាត់ថានៅកណ្ដាលយប់ហ្នឹងគាត់ភ្ញាក់ពីគេងដោយសារតែឮសំឡេងរំខានហើយអាសំឡេងរំខានដែលគាត់ឮហ្នឹងពិបាកនឹងបរិយាយឲ្យយល់ណាស់វាដូចជាសំឡេងកន្សែងសើមវាយជាមួយជញ្ជាំងឬវាយជាមួយឥដ្ឋឬមួយក៏ដូចជាសំឡេងពូថៅយកទៅដំផ្លែឪឡឹកអញ្ចឹងហើយពេលហ្នឹងលោកវាងបានមើលម៉ោងគឺនៅខ្ទង់ម៉ោង3:18នាទីពេលយប់ដោយគាត់អត់មានគិតអ្វីច្រើនទេអាសំឡេងរំខានហ្នឹងវានៅតែបន្តមានហើយគាត់ក៏បំរាស់ខ្លួនបន្តគេងទៀតទៅបើតាមការធ្វើកសោវិច័យរបស់អ្នកជំនាញប្រៀបធៀបជាមួយនឹងការផ្ដល់សក្ខីកម្មពីលោកវាងអ្វីដែលលោកវាងបានលើកគឺជាសំឡេងរំខានបង្កឡើងមកពីអាវុធដែលជនល្មើសយកទៅវាយសំពងលើរាងកាយរបស់ផេងនោះគឺជាសំឡេងនៃសេចក្តីស្លាប់ដែលគ្មានអ្នកចាប់អារម្មណ៍ពីភាពស្ងប់ស្ងាត់របស់វាដោយនៅយកកាត់ហេតុនោះអ្នកជិតខាងទាំងអស់អត់បានឮសំឡេងគេស្រែកហៅជំនួយឬក៏ជាសំឡេងយំអ្វីនោះទេហើយបើតាមសម្ដីរបស់ប៉ូលីសដែលត្រូវជាប្រពន្ធរបស់ផេងនិយាយថានៅយប់នោះនាងឈឺពោះខ្លាំងណាស់នាងបានទៅមន្ទីរពេទ្យម្នាក់ឯងចំណែកឯផេងវិញគឺបានយកលុយ3800លុយចិនចេញពីផ្ទះដើរតាមប្រពន្ធគាត់ពីក្រោយក៏ប៉ុន្តែជាអកុសលគាត់ដើរឆ្ងាយពីផ្ទះត្រឹមតែប្រមាណម៉ែត្រគាត់បែរជាត្រូវគេធ្វើឃាតយ៉ាងសាហាវបរិយាយហើយផេងគឺជាបុរសវ័យក្មេងនៅពេញកម្លាំងប៉ុន្តែនៅយប់កាត់ហេតុនោះគាត់បាត់បង់ជីវិតទៅដោយគ្មានបានស្រែកហៅជំនួយនោះទេនេះគឺជាការសរុបសាច់រឿងទៅតាមលំដាប់លំដោយបន្ទាប់ពីប៉ូលីសទទួលបានសម្ដីពីសាក្សីក៏ដូចជាប្រពន្ធរបស់ផេងក៏ប៉ុន្តែចំណុចលម្អិត detail មួយហ្នឹងបង្កប់នៅចំណុចគួរឲ្យសង្ស័យហើយប៉ូលីសក៏វិភាគឡើងជាទ្រឹស្ដីមួយចំនួនម្នាក់ដែលមកវាយប្រហារផេងទំនងជាមនុស្សដែលផេងស្គាល់ឬក៏ជាមនុស្សដែលផេងមិនសង្ស័យថាគេអាចនឹងធ្វើបាបគាត់នោះទេដូចនេះហើយឈ្មោះមនុស្សដែលប៉ូលីសសង្ស័យខ្លាំងជាងគេគឺជាឈ្មោះប៉ូលៀនដែលត្រូវជាប្រពន្ធរបស់ផេងស្ថិតនៅក្នុងបញ្ជីជនសង្ស័យដោយនៅក្នុងបន្ទប់សួរចម្លើយក្រោមពន្លឺដ៏ភ្លឺមុខរបស់ប៉ូលៀនបង្ហាញចេញមកឡើងគួរឲ្យខ្លាចតែម្ដងពេលហ្នឹងប៉ូលីសបានយកផោះតាវមកចង្អុលប្រាប់នាងត្រង់ថានាងមិនបានទៅកាន់មន្ទីរពេទ្យទេដោយរកមិនឃើញទិន្នន័យនាងទៅកាន់មន្ទីរពេទ្យទេស្រាប់តែពេលនោះភ្លាមទឹកមុខរបស់ប៉ូលៀនប្រែទៅជាញញឹមតែស្នាមញញឹមរបស់នាងខុសពីធម្មជាតិមើលទៅឡើងគួរឲ្យខ្លាចតែម្ដងបន្ទាប់មកប៉ូលៀនបានសារភាពថានាងជាមួយបុរសម្នាក់ដែលបានស្គាល់គ្នាតាមអនឡាញបានរៀបចំផែនការឃាតកម្មទៅលើប្តីរបស់នាង
ហើយប៉ូលីសបានពិនិត្យមើលកុំព្យូទ័ររបស់ប៉ូលៀននិងបានរកឃើញរូបភាពរបស់បុរសម្នាក់ដែលជាគូស្នេហ៍អនឡាញរបស់នាងគេមានឈ្មោះថាអ៊ូយ៉ាងស៊ីអ៊ូស៊ីអ៊ូមានមុខមាត់ស្រស់ស្អាតចិញ្ចើមក្រាស់ច្រមុះស្រួចពាក់អាវខ្វាសេមើលទៅជាបុរសសុភាពរាបសារក៏ប៉ុន្តែនៅពេលដែលប៉ូលីសមកសាកសួរប៉ូលីនអំពីអត្តសញ្ញាណបុរសម្នាក់នោះបែរជាប៉ូលីននាងថាមិនបានស្គាល់ឈ្មោះពិតរបស់បុរសម្នាក់នោះទេហើយនាងក៏មិនដែលបានជួបបុរសម្នាក់នោះផ្ទាល់ដែរនាងមិនដឹងថាបុរសម្នាក់នោះរស់នៅទីណាទេស្នេហាពួកគេជាប្រភេទស្នេហាលើអនឡាញហើយប៉ូលីសជឿជាក់ថាពូលៀននឹងនៅនិយាយកុហកប៉ូលីសបានទឿនឲ្យនាងនឹងជប់កុហកទៅសូមប្រាប់ពីការពិតមកស្រាប់តែពេលមកទំពេញនោះពូលៀននាងស្ទុះកំហឹងចេញមកនិងបានគោះតុកហើយស្រែកលឺថាពួកយើងជាសូលម៉េតខ្ញុំអាចធ្វើអ្វីក៏បានដែរដើម្បីគាត់សភាពផ្លាស់ប្ដូរភ្លាមរបស់ពូលៀនធ្វើឲ្យប៉ូលីសនៅក្នុងបន្ទប់សួរចម្លើយភ្ញាក់ផ្អើលជាខ្លាំងដោយសារតែសម្បកកាយនាងការនិយាយស្ដីរបស់នាងមានភាពទន់ភ្លន់តាំងពីដើមស្រាប់តែមួយរំពេចភ្នែកនាងបានប្រែក្លាយជាមនុស្សពោពេញដោយកំហឹងនិងដូចជាមនុស្សកំពុងតែឈួតលីលាអញ្ចឹងដែលមុខមាត់របស់នាងគឺផ្ទុយស្រឡះពីចរិតរបស់នាងតើមានកត្តាជំរុញអ្វីដែលគូស្វាមីភរិយាថ្មីថ្មោងខាងប្រពន្ធបញ្ចប់ជីវិតប្តីហើយនាងបែរជាជ្រើសយកស្នេហាជាមួយមនុស្សប្លែកមកតាមអនឡាញទាំងដែលមិនដែលបានជួបគេផ្ទាល់ផងបន្ទាប់មកប៉ូលៀននាងក៏បាននិយាយបង្ហើបពីរឿងមួយនាងបាននិយាយថាកាលពី5ឆ្នាំមុនអំឡុងពេលនាងជាសិស្សសាកលវិទ្យាល័យនាងបានស្គាល់គ្នាជាមួយបុរសម្នាក់តាមអនឡាញដែលមានឈ្មោះថាអ៊ូយ៉ាងស៊ីអ៊ូទំនាក់ទំនងពួកគេពីមួយថ្ងៃទៅមួយថ្ងៃកាន់តែស្និទ្ធទៅពួកគេតែងតែនិយាយគ្នាជារៀងរាល់ថ្ងៃតាំងពីព្រឹកព្រលឹមរហូតដល់យប់ជ្រៅពួកគេតែនិយាយចែករំលែកគ្នាគ្រប់ topic ចប់មករឿងជុំរឿងអត់អស់រឿងនិយាយទេហើយចរិតរបស់ស៊ីវគឺជាមនុស្សដែលមានភាពតាក់ទាញបន្ទាប់ភាពកក់ក្ដៅដែលអាចតាក់យកចំណាប់អារម្មណ៍និងបេះដូងរបស់ប៉ូលីនបានប៉ុន្តែបន្ទាប់ពីគេមានស្នេហាតាមអនឡាញជាមួយគ្នាទៅតែ3ខែស្រាប់តែស៊ីវនឹងបាត់វត្តមានសូនឆឹងទៅណាមិនដឹងគឺស៊ីវលែងតបឆាតនាងអស់ពេលមួយសប្តាហ៍ពេញមួយខែមួយសប្តាហ៍ក្រោយស៊ីអ៊ូបានបង្ហាញវត្តមានមកវិញបានតបឆាតមកកាន់ប៉ូលីនវិញគាត់ថាឲ្យគាត់សុំទោសផងគឺគាត់ជាប់រវល់ទៅបង្រៀននៅតំបន់ភ្នំដាច់ស្រយាលដែលគ្មានសេវាតាក់ទងនោះទេដំបូងឡើយប៉ូលីនរៀងអាអន់សពុនចិត្តដែរដែលគេទុកនាងចោលបែបនេះតែបន្ទាប់ពីស៊ីអ៊ូបានប្រាប់ហេតុផលនាងហើយនាងកាន់តែស្ញាច់ចសាគាត់ទៅវិញនឹងយកឃើញថាស៊ីអ៊ូបានលះបង់ពេលវេលាខ្លួនឯងទៅបង្រៀនសិស្សនៅឯតំបន់ព្រៃភ្នំអញ្ចឹងណានិងបន្ទាប់ពីពួកគេបានតាក់ទងគ្នាតាមអនឡាញអស់6ខែក្រោយមកស្រាប់តែស៊ីអ៊ូបានកាន់បាច់ផ្កានិងបានបង្ហាញខ្លួននៅមាត់ទ្វារសាកលវិទ្យាល័យរបស់ពូលៀនពេលដែលពូលៀនបានឃើញស៊ីអ៊ូជារូបរាងមនុស្សប៉ັດផ្ទាល់នាងបាក់ចិត្តស្រឡាញ់គេកាន់តែខ្លាំងឡើងពីព្រោះថាគាត់នៅក្រៅសង្ហាជាងនៅក្នុងរូបថតទៅទៀតហើយចាប់តាំងពីពេលនោះមកអ្នកទាំងពីរតែងតែណាត់ជួបគ្នានាំគ្នាទៅស្នាក់នៅជុំគ្នានៅក្នុងសន្តាគារជាច្រើនលើកតែរាល់លើកស៊ីអ៊ូគាត់ជាមនុស្សដែលមានក្រមសីលធម៌គាត់ត្រឹមតែបានអោបនិងថើបទៅកាន់ប៉ូលៀនមិនដែលធ្វើអ្វីលឹះលួសជាងនឹងនោះទេទង្វើកក់ក្ដៅទាំងអស់នេះហើយដែលធ្វើឲ្យប៉ូលៀនកាន់តែមានចិត្តងប់ខ្លាំងទៅកាន់ស៊ីអ៊ូនាងយកឃើញថាស៊ីអ៊ូគឺជាសុភាពបុរសដែលល្អខ្លាំងជាងគេបំផុតគឺជាគូជីវិតដែលស័ក្តិសមនឹងនាងជាទីបំផុតប៉ុន្តែស្នេហាដែលនាងរំពឹងទុកនោះវាមិនល្អឥតខ្ចោះបានយូរនោះទេក្រោយមកទៀតពេលដែលពូលៀនរៀនចប់ឆ្នាំទី1ស្នេហារបស់នាងជាមួយនឹងស៊ីអ៊ូដល់ដំណាក់កាលបែកបាក់គ្នាគឺថានាងបានឆែកមើលទូរស័ព្ទដៃរបស់ស៊ីអ៊ូហើយរកឃើញថាក្នុងឆាតរបស់ស៊ីអ៊ូហ្នឹងគឺបានឆាតញ៉ែគ្នាជាមួយមនុស្សស្រីជាច្រើនណាស់រួចហើយនៅពេលដែលនាងលើកអាបញ្ហាហ្នឹងមកសួរតជាមួយស៊ីអ៊ូក៏អត់បដិសេធទេផ្ទុយទៅវិញស៊ីអ៊ូបែរជាបដូរប្រធានបទបកមកស្ដីឲ្យថាប៉ូលៀនហ្នឹងគ្មានភាពជឿជាក់មកលើគាត់គ្រប់គ្រាន់ទេហើយអ្នកទាំងពីរបានរស់នៅបែកគ្នាមួយរយៈខ្លីរយៈពេល2ខែអំឡុងពេលនោះប៉ូលៀននាងរស់នៅប៉ះពាល់ផ្លូវចិត្តជាខ្លាំងស្ថានភាពផ្លូវចិត្តរបស់នាងមិននឹងនៅទេហើយក៏បានប៉ះពាល់ជាខ្លាំងទៅលើការសិក្សារបស់នាងដែរបន្ទាប់មកទៀតនាងបានទទួលសម្បត្តិសរសេរដោយផ្ទាល់ដៃពីស៊ីអ៊ូនៅក្នុងសម្បត្តិនឹងស៊ីអ៊ូបានសរសេរបង្ហាញពីអារម្មណ៍របស់គេពិបាកចិត្តជាខ្លាំងដែលអ្នកទាំងពីរបានបែកបាក់គ្នាហើយគេបានប្រើពាក្យពេចន៍ទាំងអស់ទៀតដែលសង្ឃឹមថាអាចនឹងរស់នៅជួបជុំគ្នាវិញពាក្យសម្ដីទាំងអស់នេះពិតជាធ្វើឲ្យបេះដូងពូលៀនរំជើបនឹងជឿជាខ្លាំង
ពេលនោះនាងក៏បានលើកលែងទោសឲ្យស៊ីអ៊ូហើយអ្នកទាំងពីរក៏ត្រឡប់មករស់នៅជុំជាមួយគ្នាវិញម្ដងទៀតនិងចាប់តាំងតែពីពេលនោះមកប៉ូលៀនមានភាពទុកចិត្តទៅលើស៊ីអ៊ូពេញទំហឹងតែម្ដងហើយប៉ូលៀនបានមើលឃើញអនាគតពួកគេទាំងពីរនាក់នឹងរៀបការបន្តពីបញ្ចប់ការសិក្សាសាកលវិទ្យាល័យហើយនឹងតែងផ្ទះនៅជាមួយគ្នាបង្កើតកូនរស់នៅយ៉ាងមានសុភមង្គលពេលវេលាចេះតែដើរទៅមុខដល់ពេលដែលប៉ូលៀនបានរៀនបញ្ចប់សាកលវិទ្យាល័យហើយនាងបានទឿនឲ្យពួកគេទាំងពីរនាក់ចាប់រៀបការជាមួយគ្នាក៏ប៉ុន្តែស៊ីអ៊ូក៏តមកវិញឆ្លើយដោយមិនចង់ឆ្លើយក៏បានបដិសេធហើយគាត់ក៏អត់យល់ស្របដែរវាដូចជាចេះតែពន្យាពេលហើយក្រោយមកនៅថ្ងៃមួយស៊ីអ៊ូបានបាត់ខ្លួនទៅសូនឆឹងដែលអត់មានប្រាប់ប៉ូលៀនថាគាត់ទៅទីណានោះឡើយគាត់បាត់ខ្លួនម្ដងទៀតនេះគឺដូចលោកមុនអញ្ចឹងតែវាយូរជាងមុនរហូតដល់3ខែអ្នកទាំងពីរអត់បានតាក់ទងគ្នាទេអត់មានបានតែទូរស័ព្ទមួយគ្នាអត់មានឆាតលើកឈូកមួយគ្នាឬក៏លើ platform media ផ្សេងនោះឡើយចំពោះប៉ូលៀននាងពិបាកចិត្តជាខ្លាំងនាងអត់ដឹងថាតើគួរស្វែងរកស៊ីអ៊ូនៅទីណានាងពិបាកចិត្តជាខ្លាំងនឹងបានពិចារណាចង់បញ្ចប់ជីវិតខ្លួនឯងថែមទៀតនិងបន្តមកទៀតស៊ីអ៊ូក៏បានបង្ហាញវត្តមានមកវិញហើយគាត់បានផ្ដល់ឯកសារមន្ទីរពេទ្យឲ្យទៅកាន់ប៉ូលៀនមើលដោយគាត់អះអាងថាគាត់ឈឺធ្ងន់ណាស់ហើយគាត់អត់ចង់ឲ្យនាងមកពិបាកចិត្តជាមួយបញ្ហារបស់គាត់ទេពាក្យសម្ដីរបស់ស៊ីអ៊ូនិយាយប្រាប់ប៉ូលៀនបែបនេះធ្វើឲ្យប៉ូលៀនជឿជាក់ថាស៊ីអ៊ូគឺជាមនុស្សដែលលះបង់ធំធេងណាស់ដើម្បីនាងហើយនាងបាននិយាយតបទៅកាន់ស៊ីអ៊ូថាមិនថាមានបញ្ហាអ្វីក៏ដោយមិនថាស៊ីអ៊ូឈឺយ៉ាងណាក៏ដោយក៏នាងមិនចាក់ចេញពីគាត់ដែរនាងនឹងនៅមើលថែគាត់ជានិច្ចពេលនោះផងដែរស៊ីអ៊ូបានសារភាពទៅកាន់ប៉ូលៀនថាគាត់មានបញ្ហាផ្លូវភេទតាំងពីកំណើតម្ល៉េះគាត់អត់អាចព្យាបាលបានទេហើយគាត់មិនអាចផ្ដល់ឲ្យនាងនៅទំនាក់ទំនងអាពាហ៍ពិពាហ៍ដ៏ល្អធម្មតាដូចគេទូទៅនោះឡើយតែពាក្យសម្ដីនេះមិនមែនធ្វើឲ្យប៉ូលៀនឈប់ឆ្លាញ់គាត់ទេគឺធ្វើឲ្យនាងកាន់តែងប់ងល់ជាមួយស៊ីអ៊ូកាន់តែខ្លាំងឡើងនាងយកឃើញថានេះគឺជាស្នេហាមួយដែលល្អឥតខ្ចោះគ្មានស្នេហាណាអាចមកប្រៀបផ្ទឹមបានទេទាំងតែការពិតនេះគឺជាស្នេហាខ្វាក់ងប់ងល់ជាការរវើរវាយស្មើស្មៃតែឯងចំណែកឯម្ដាយឪពុករបស់ប៉ូលៀនមើលមកកូនស្រីគាត់គឺជាមនុស្សដែលមានចរិតលក្ខណៈល្អជាកូនស្ដាប់បង្គាប់គាត់មិននឹកស្មានថាកូនស្រីរបស់គាត់មានស្នេហាចម្ពាក់ចម្ពិនអនឡាញបែបនេះនោះឡើយមានស្នេហាចម្ពាក់ចម្ពិនតាមអនឡាញអស់រយៈពេល5ឆ្នាំជាយូរបែបនេះនោះឡើយដូច្នេះហើយក្នុងនាមពួកគាត់ជាឪពុកម្ដាយមានបំណងល្អជាទីបំផុតទៅលើកូនស្រីបានជួយស្វែងរកគូអនាគតដែលមានឈ្មោះថាជូផាងឲ្យមករៀបការធ្វើជាប្តីកូនស្រីរបស់ពួកគេឥឡូវមកនិយាយពីជូផេងម្ដងជូផេងអាយុ24ឆ្នាំផេងគឺជាកូនអ្នកទីក្រុងហើយក៏បានរៀនបញ្ចប់សាកលវិទ្យាល័យល្បីមួយផងដែរម្ដាយឪពុករបស់គាត់គឺសុទ្ធសឹងតែជាអ្នកធ្វើការផ្នែកមុខជំនួញពេលគាត់រៀនចប់គាត់ក៏មកធ្វើការនៅក្នុងបណ្ដាញក្រុមហ៊ុនពាក់ព័ន្ធទៅនឹងហិរញ្ញវត្ថុផងដែរម្ដាយឪពុករបស់ផេងគិតគូរពីកូនប្រុសរបស់គាត់ពួកគេបានទិញខុនដូដែលមានតម្លៃ3លានលុយចិនសម្រាប់ឲ្យកូនប្រុសរបស់គាត់រស់នៅកសាងគ្រួសារបន្ទាប់ពីរៀបការហើយអាពាហ៍ពិពាហ៍ពួកគេមួយនេះគឺវាបែបរៀងចាស់កម្រិតបន្តិចដែលពឹងផ្អែកទៅលើការផ្គូផ្គងរវាងអាណាព្យាបាលនេះហើយគឺជាការស្គាល់គ្នាជួបគ្នារវាងប៉ូលៀនហើយនិងផេងតែជាអកុសលអីសម្រាប់ផេងគាត់មិនដឹងទេថាការជួបគ្នានេះគឺជាជំហានដែលធ្វើឲ្យគាត់នឹងបាត់បង់ជីវិតនៅថ្ងៃខាងមុខនៅក្នុងដំណើរការសម្គាល់របស់ប៉ូលីសទំនាក់ទំនងរវាងប៉ូលៀនជាមួយស៊ីអ៊ូពិតជាអាចកំបាំងខ្លាំងណាស់ដោយប៉ូលីសមើលឆាតពួកគេអត់ដែរធ្វើការ call វីដេអូជាមួយគ្នាហើយស៊ីអ៊ូអត់បានបង្ហាញពីឈ្មោះពិតប្រាកដរបស់គេអាស័យដ្ឋានផ្ទះរបស់គេឬក៏ព័ត៌មានផ្ទាល់ខ្លួនណាមួយនោះឡើយសូម្បីតែឱកាសយូរពួកគេជួបគ្នាម្ដងស៊ីអ៊ូចូលយកទីតាំងដែលឯកជនជាទីបំផុតឆ្ងាយពីភ្នែកមនុស្សទូទៅចំណុចទាំងអស់នេះដែលគួរឲ្យសង្ស័យទៅលើស៊ីអ៊ូជាខ្លាំងហេតុអ្វីបានជាគាត់ដូចរៀងលាក់លៀមបែបហ្នឹងតែចំពោះប៉ូលីននាងអត់បានសង្ស័យទៅលើចំណុចល្អិតទាំងអស់នេះទេដោយសារតែនាងកំពុងតែងឹតងងល់ជាមួយស្នេហាប៉ូលីននាងនៅតែស្រឡាញ់ងប់ងល់ទៅលើស៊ីអ៊ូហើយចំពោះអាពាហ៍ពិពាហ៍ដែលម្ដាយឪពុករបស់នាងរៀបចំឲ្យនាងយល់ថាវាអត់មានតម្លៃនោះទេដោយឡែកបើនិយាយពីផេងវិញគាត់ជាអ្នកមកពីគ្រួសារមានមធ្យមដែរមកពីគ្រួសារដែលមានកិត្តិយសល្អហើយផេងគឺជាកូនប្រសារដ៏ល្អឥតខ្ចោះម្នាក់និងចំពោះប៉ូលៀនតាំងពីក្មេងមកនាងកើតធំធាត់ឡើងនៅក្នុងគ្រួសារម្ដាយឪពុករបស់នាងតែងតែជួយតម្រង់ផ្លូវអ្វីដែលនាងត្រូវរៀនមិត្តភ័ក្តិដែលនាងត្រូវតែរាប់រកហើយឥឡូវនេះមកដល់គូអនាគតជាប្តីក៏នាងត្រូវតែស្ដាប់តាមម្ដាយឪពុករបស់នាងដែរ
នឹងនៅពេលដែលម្ដាយឪពុករបស់នាងបានរៀបចំឲ្យនាងទៅជួបជាមួយនឹងគូសកលគឺនាងបានបង្ហាញខ្លួនទៅក្នុងនាមជានារីល្អម្នាក់សុភាពរាបសាររំទុំនាងដើរតួជាកូនស្រីល្អម្នាក់សុភាពរាបសារនិងទទួលយកអាពាហ៍ពិពាហ៍មួយនឹងអញ្ចឹងណាទាំងដែលនៅក្នុងចិត្តរបស់នាងអត់ចង់ទេនាងស្អប់ការរៀបចំមួយនេះខ្លាំងណាស់ទីបំផុតអូលៀននាងបានយកស្របរៀបការជាមួយជូផេងអាពាហ៍ពិពាហ៍របស់ប៉ូលៀនជាមួយនឹងផេងមើលទៅធម្មតារៀងរាល់ពេលព្រឹកប៉ូលៀនភ្ញាក់ពីគេងហើយនឹងធ្វើម្ហូបអាហារសម្រាប់ប្តីរបស់នាងហើយនឹងសម្អាតផ្ទះដូចជាស្ត្រីមេផ្ទះដ៏ល្អម្នាក់ក៏ប៉ុន្តែនៅពេលយប់ពេលដែលផេងគេងលងលក់ប៉ូលៀនបានយកទូរស័ព្ទមួយទៀតដែលនាងលាក់នៅក្នុងទូខោអាវនិងបានបើក login ចូលក្នុង account មួយដែលមានតែមនុស្សម្នាក់ស្គាល់បើទោះបីជាប៉ូលៀនរៀបការជាមួយផេងហើយយ៉ាងណាក៏ដោយនាងនៅតែមានទំនាក់ទំនងជាសម្ងាត់ជាមួយ CEO សូម្បីតែនៅពេលដែលផេងបានបាត់បង់ជីវិតទៅគាត់មិនបានដឹងសូម្បីតែបន្តិចថាប្រពន្ធរបស់គាត់ដែលគេងនៅលើគ្រែជាមួយគ្នាលួចតាក់ទងស្នេហាយ៉ាងសម្ងាត់តាមពិតទៅនៅថ្ងៃដែលប៉ូលៀនសម្រេចចិត្តរៀបការជាមួយនឹងផេងនាងបានផ្ញើសារសូមបែកគ្នាជាមួយនឹង CEO ដែរតែធ្វើឲ្យ CEO ខឹងជាខ្លាំងហើយក៏អត់ចង់បញ្ចប់ទំនាក់ទំនងមួយនឹងទេពេលហ្នឹង CEO បានផ្ញើរូបថតគាត់មួយសន្លឹកដេកនៅលើគ្រែពេទ្យបន្ទាប់ពីប៉ូលីសបានឃើញរូបថតនេះហើយធ្វើឲ្យនាងមានអារម្មណ៍ថាខ្លួនឯងខុសជាខ្លាំងដោយនាងនៅតែមានអារម្មណ៍ស្រឡាញ់ទៅលើ CEO ហើយមួយវិញទៀតអាពាហ៍ពិពាហ៍ដែលនាងយកស្របនេះគឺជាការដាក់សម្ពាធពីគ្រួសាររបស់នាងដូចនេះហើយនាងអត់មានភាពល្អក់ល្អឿនសុភមង្គលនៅក្នុងអាពាហ៍ពិពាហ៍នេះនោះទេនៅក្នុងចិត្តគំនិតរបស់ប៉ូលៀននៅតែយកឃើញថា CEO គឺជាស្នេហាពិតប្រាកដរបស់នាងគេស្រឡាញ់នាងយ៉ាងស្មោះអស់ពីបេះដូងដូចនេះហើយទើបអ្នកទាំងពីរបន្តតាក់ទងគ្នាជាសម្ងាត់ដោយឡែកចំពោះប៉ូលៀននាងរៀបការហើយតែនាងនៅមានស្នេហាលួចលាក់មួយទៀតម្ខាងគឺជាប្តីរៀបការស្របច្បាប់ម្ខាងទៀតគឺជាស្នេហាលួចលាក់ពីមួយថ្ងៃទៅមួយថ្ងៃ CEO បានប្រើពាក្យពេចន៍លួងលោមមកកាន់ប៉ូលៀនហើយពាក្យសម្ដីទាំងអស់ហ្នឹងដូចជាការលៀងខួរក្បាលប៉ូលៀនអញ្ចឹងវិធីដែល CEO និយាយមិនបានប្រើពាក្យន័យចំទេតែអត្ថន័យគាត់និយាយមកគឺចង់បង្ហាញថានាងរស់នៅសពថ្ងៃជាមួយប្តីហ្នឹងគឺមិនទទួលបានការមើលថែយកចិត្តទុកដាក់ពីគ្រួសារខាងប្តីនោះទេដែលពាក្យសម្ដី CEO និយាយចេញមកនេះគឺសុទ្ធតែជាពាក្យអុចអាលទាំងអស់ដូចនេះហើយពីមួយថ្ងៃទៅមួយថ្ងៃពាក្យសម្ដីទាំងអស់នេះចាក់ច្រេះនៅក្នុងចិត្តគំនិតរបស់ប៉ូលៀនហើយប៉ូលៀននាងក៏មិននិយាយផ្អែមល្ហែមជាមួយនឹងផេងជាស្វាមីដូចមុនទៀតដែរគឺនាងស្ដាប់តែពាក្យសម្ដីរបស់ CEO ដែលជាស្នេហាលួចលាក់របស់នាងនៅយប់មួយប៉ូលៀនឆាត់លេងជាមួយ CEO និយាយរៀបរាប់ពីអាពាហ៍ពិពាហ៍ថប់ខ្យល់របស់នាងហ្នឹងហើយ CEO ចង់គ្រប់គ្រងមកកាន់ប៉ូលៀនគេបានផ្ដល់គំនិតឲ្យប៉ូលៀនបញ្ចប់ជីវិតផេងទៅចំពោះប៉ូលៀនគឺនាងត្រូវបាន CEO គ្រប់គ្រងផ្នែកស្មារតីរបស់នាងជាយូរមកហើយដូចនេះហើយនៅពេលដែលឮ CEO លើកគំនិតនឹងឡើងមកភ្លាមនាងយកស្របដោយគ្មានការស្ទាក់ស្ទើរសូម្បីតែបន្តិចនឹងបកមកនិយាយពីការធ្វើកសលវិច័យទៅលើផេងវិញគេបានរកឃើញមុខរបួសពីរប្រភេទផ្សេងគ្នាហើយនៅពេលទន្ទឹមគ្នានឹងដែរខាងក្រុមប៉ូលីសក៏បានព្យាយាមតាមចាប់ឃាត់ខ្លួន CEO លុះរហូតដល់ថ្ងៃទី2ខែមេសាឆ្នាំ2010ប៉ូលីសអាចទៅឃាត់ខ្លួនអ៊ូយ៉ាង CEO បាននៅឯអាផាតមិនមួយក្នុងទីក្រុងដេលីយ៉នក៏ប៉ុន្តែអ្វីដែលគួរឲ្យភ្ញាក់ផ្អើលនៅពេលដែលចាប់ឃាត់ខ្លួនជនល្មើសបានណាជនល្មើសហ្នឹងនិយាយសម្លេងយ៉ាងស្រទន់សម្លេងជាមនុស្សស្រីហើយគេនិយាយថាគេមានឈ្មោះថាហ៊ូយ៉ានអាយុ34ឆ្នាំមកពីអានសានបន្ទាប់ពីខាងប៉ូលីសបានយកសក់ជនល្មើសទៅធ្វើតេស្ត DNA តាមពិតទៅជនល្មើសហ្នឹងគឺមានកំណើតភេទជាមនុស្សស្រីបើតាមរបាយការណ៍វិទ្យាសាស្ត្រក៏បានបង្ហាញដែរថាហ៊ូអានដែលជាជនល្មើសហ្នឹងអត់ដែលទទួលបានការវះកាត់ផ្លាស់ប្ដូរភេទពីមនុស្សឡើយបាននិយាយចំពោះប៉ូលៀននាងបានតាក់ទងជាមួយមនុស្សម្នាក់ដែលយល់ថាជាស្នេហារបស់នាងប៉ុន្តែគេជាមនុស្សស្រីបែបនេះទៅវិញព្រោះហើយនៅពេលដែលប៉ូលីសយកផុសតាងឯកសារបញ្ជាក់ថាហ៊ូអានជាជនល្មើសជាមនុស្សស្រីយកមកប្រឈមមុខសាកសួរជាមួយប៉ូលៀននាងច្រឡោតជាខ្លាំងហ្មងថាវាមិនអាចទៅរួចទេនាងបានតាក់ទងជាមួយគេ5ឆ្នាំហើយក៏ធ្លាប់បានជួបគ្នាផ្ទាល់11លើកដែរនាងនិយាយម្ដងហើយម្ដងទៀតហើយអ្វីក៏វាទៅជាបែបនេះទៅវិញពេលនោះប៉ូលៀននាងក្អួតយកហ្មងហើយពិបាកចិត្តជាខ្លាំងក្នុងរយៈពេល30នាទីចំពោះជនល្មើសដែលពីដើមមកយើងស្គាល់ឈ្មោះគាត់ថាជាអ៊ូយ៉ាងស៊ីអ៊ូតែនេះមិនមែនជាឈ្មោះប៉ិតប្រកាសរបស់គាត់ទេឈ្មោះប៉ិតប្រកាសរបស់ជនល្មើសគឺមានឈ្មោះថាហ៊ូយ៉ានគាត់និយាយថាតាំងពីក្មេងមកការធំធាត់ឡើងរបស់គាត់សែនជាមនុស្សស្រីហ្នឹងគឺមានបញ្ហាដូចនេះហើយគាត់ក៏តុបតែងខ្លួនជាមនុស្សប្រុសតែម្ដងទៅ
នឹងនៅរាល់ពេលដែលគាត់មកជួបជាមួយប៉ូលៀនគាត់ពាក់អាវរឹតបិទបាំងដើមធុងរបស់គាត់នឹងយកប៉ងមកពាក់លើស្មាឲ្យមើលទៅដូចមានសាច់ដុំជាបុរសអញ្ចឹងណាហើយនៅពេលដែលពួកគេទៅស្នាក់នៅក្នុងបន្ទប់អូតែជាមួយគ្នាហ៊ូយ៉ានដែលជាជនល្មើសនេះគាត់ប្រើលេសថាគាត់អត់ស្រួលខ្លួនទេនឹងបើតាមអ្វីដែលប៉ូលីសស៊ើបអង្កេតមកដឹងអំឡុងពេលដែលពូលៀននាងរៀបការជាមួយផេងចំពោះជនល្មើសហ៊ូយ៉ាននេះគឺគេបានព្យាយាមធ្វើអត្តឃាតដោយញ៉ាំថ្នាំងងុយគេងជាច្រើនតែគេអាចនៅមានជីវិតហើយក្រោយមកហ៊ូយ៉ាននៅបន្តឆាតតាក់ទងស្នេហាជាសម្ងាត់ជាមួយប៉ូលៀនពេលនោះហើយដែលហ៊ូយ៉ានចាប់ដើមលៀងខួរក្បាលប្រើគំនិតអាក្រក់ចាក់មនោគមទៅលើប៉ូលៀនហើយបើតាមអ្វីដែលប៉ូលីសពិនិត្យមើលឆាតទៅគឺឃើញថាប៉ូលៀនបានធ្លាក់ចូលក្នុងអន្ទាក់ផ្លូវចិត្តស្ថិតក្រោមការគ្រប់គ្រងរបស់ហ៊ូយ៉ានតាំងពីខែកុម្ភៈឆ្នាំ2010មកម្លេះមិនថែមតែប៉ុណ្្នឹងទេហ៊ូយ៉ានបានលើកពីរឿងមួយទាំងដែលមិនបានកាត់ឡើងជាការពិតនោះទេហ៊ូយ៉ាននិយាយថាប្តីរបស់នាងបានវាយដំធ្វើបាបមកលើនាងនិងបន្តមកទៀតពួកគេទាំងពីរនាក់បានយកស្របកំចាត់ជូផេងចេញពីជីវិតមួយនេះបន្តមកទៀតហ៊ូយ៉ានបានជិះរថភ្លើងនៅថ្ងៃទី15ខែមីនានិងបានមកជួលអាផាតមិននៅម្ដុំផ្ទះគ្រួសាររបស់ប៉ូលៀនហើយហ៊ូយ៉ានបានទៅស្វែងរកទីតាំងមួយដែលគ្មាន CCTV ថតជាប់នោះគឺជាទីតាំងដែលជូផេងបានបាត់បង់ជីវិតលុះពីថ្ងៃក្រោយមកដែលត្រូវជាថ្ងៃកាន់ហេតុហ៊ូយ៉ានដែលមានកម្ពស់មិនខ្ពស់ប្រមាណទេបានចេញសកម្មភាពប្រហារទៅកាន់ជូផេងរហូតដល់តែបាត់បង់ជីវិតអាវុធធ្វើឃាតគឺជាញញួរដែកដែលមានទម្ងន់ធ្ងន់បើតាមលទ្ធផលកសោបវិច័យបានបង្ហាញថាជូផេងរងរបួសយ៉ាងធ្ងន់ធ្ងរ9មុខរបួសនៅលើក្បាលរបួសជាច្រើននេះវាច្បាស់ណាស់ថាជនដៃដល់គឺមានចេតនាវាយសម្ពងទៅលើជនរងគ្រោះពី3របួសដំបូងធ្វើឲ្យជនរងគ្រោះសន្លប់បាត់បង់ស្មារតីទៅហើយតែជនល្មើសនៅតែបន្តប្រហារទៅលើជនរងគ្រោះទៀតហើយលទ្ធផលកសោបវិច័យក៏បានបញ្ជាក់ដែរថាត្រឹមតែ3ញញួរបានធ្វើឲ្យប្រេះលលីក្បាលខូចខាតប៉ះទៅដល់ជាលិកាខួរក្បាលទៅហើយនៅពេលដែលប៉ូលីសចុះទៅពិនិត្យមើលកន្លែងស្នាក់នៅរបស់ហ៊ូយ៉ានបានរកឃើញរូបថតអាពាហ៍ពិពាហ៍ពូលៀនជាមួយប្តីរបស់នាងតែអ្វីដែលគួរឲ្យតក់ស្លុតនៅលើរូបថតហ្នឹងមានសភាពធ្លុះហាក់ដូចជាគេយករបស់មុតស្រួចមកចាក់ពីលើអញ្ចឹងបន្តមកគេបានយកជនដៃដល់ទាំងពីរនាក់ពូលៀនហើយនិងហ៊ូយ៉ានទៅធ្វើការកាត់ទោសនៅក្នុងតុលាការពូលៀនអះអាងថាគឺជាហ៊ូយ៉ានដែលជាអ្នកលើកគំនិតឃាតកម្មប្តីរបស់នាងក៏ប៉ុន្តែហ៊ូយ៉ានបកកាយត្រឡប់ទៅវិញថាគឺជាពូលៀនឯងដែលជាអ្នកលើកគំនិតបញ្ចប់ជីវិតជូផេងជនល្មើសទាំងពីរនាក់សុទ្ធតែបកកាយយកត្រូវរៀងខ្លួនតែបន្ទាប់ពីគេធ្វើការពិភាក្សាគ្នាក្រោយមករកឃើញថាអ្នកទាំងពីរនាក់សុទ្ធតែមានចំណែកសហការរួមគ្នាទៅលើឃាតកម្មមួយនេះដោយសារតែហ៊ូយ៉ានជាអ្នកកាន់ញញួរទៅវាយប្រហារទៅលើផេងជាច្រើនមុខរបួសដែលបញ្ជាក់ថានេះគឺជាសកម្មភាពដែលសាហាវប្តីផ្សាយជាទីបំផុតដូចនេះហើយនាងនឹងទទួលបានទោសធ្ងន់ជាងគេដែលនេះវាផ្ទុយខុសពីប៉ូលៀនបន្ទាប់ពីប៉ូលៀនត្រូវបានបលិខត់ខ្លួននាងបានសារភាពទាំងអស់ហើយនឹងក៏បានបង្ហាញអារម្មណ៍សោកស្ដាយផងដែរបន្ទាប់មកនៅអំឡុងខែធ្នូឆ្នាំ2010ខាងតុលាការបានផ្តន្ទាទោសឲ្យហ៊ូយ៉ាននៅទោសប្រហារជីវិតនិងប៉ូលៀនប្រឈមមុខនឹងការកាត់ទោសប្រហារជីវិតតែត្រូវពន្យាពេល2ឆ្នាំហើយជនល្មើសទាំងពីរនាក់ត្រូវសងលុយជំងឺចិត្តទៅឲ្យគ្រួសាររបស់ជូផេងចំនួន$58,000ហើយប៉ូលៀននាងនៅតែមិនអស់ចិត្តនាងនិយាយល្អូល្ងើម្នាក់ឯងថាមនុស្សម្នាក់ដែលនាងស្គាល់ឈ្មោះអ៊ូយ៉ាងស៊ីអ៊ូជាមនុស្សស្អីមែនណោះបន្តមកខាងតុលាការបាននិយាយមុននឹងបិទបញ្ចប់សំណុំរឿងក្តីនេះបើទោះបីជាស្នេហានេះលាយឡំជាមួយនឹងការក្លែងបន្លំខ្លួនការកុហកយ៉ាងណាក៏ដោយតែជនល្មើសបានធ្វើរឿងខុសច្បាប់ត្រូវតែមានទំនួលខុសត្រូវទៅលើអ្វីដែលខ្លួនបានសាងចំពោះប៉ូលៀននាងបានងប់ងល់ជាមួយស្នេហាคล้ายដែលហ៊ូយ៉ានបានបន្លំអត្តសញ្ញាណនិងបន្លំខ្លួនជាមនុស្សប្រុសបោកប្រាស់ស្នេហានាងអស់5ឆ្នាំមិនថែមតែប៉ុណ្្នឹងទេលៀងខួរក្បាលនាងថែមទៀតហើយកាន់តែអាក្រក់នោះគឺបានធ្វើឲ្យនាងពាក់ព័ន្ធជាមួយនឹងអំពើឃាតកម្មសម្រាប់ប្តីដ៏ល្អរបស់នាងរឿងក្តីនេះជាសារដាស់តឿនឲ្យមានការពិចារណាទៅលើទំនាក់ទំនងស្នេហាដែលបានឆ្លងកាត់ជៀសវាងការងប់ងល់ស្រឡាញ់មនុស្សណាម្នាក់ហួសហេតុប៉ុន្តែក្តីស្រឡាញ់គឺធំធេងប៉ុន្តែត្រូវមានការពិចារណាផងដែរហើយចំពោះរឿងក្តីនៅថ្ងៃនេះបានមកដល់ទីបញ្ចប់ហើយតើបងប្អូនទាំងអស់គ្នាមានមតិយោបល់បែបណាអាចចុចចែកគ្នាបាននៅខាងក្រោមវីដេអូនេះអរគុណបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃស្ដាប់ពីចំណុចចាប់ផ្ដើមមកដល់នាទីចុងក្រោយនៃវីដេអូនេះជាមួយគ្នាជូនពរឲ្យសំណាងល្អជួបតែមនុស្សល្អៗ Take care Bye bye